ជាមួយនឹងប្រធានបទពិសេសគឺទិសឆុងទិសហេងប្រចាំឆ្នាំ2019ឆ្នាំមុនទិសជើងតូចចា៎ឆ្នាំនេះទិសជើងហេងឆ្នាំមុនទិសជើងឈៀងកើតក៏សួយតែឆ្នាំនេះហេងវិញទិសខាងជើងឆ្នាំនេះពាក់ព័ន្ធនឹងការងាររកស៊ីឲ្យរីកចម្រើនឬមួយក៏ពាក់ព័ន្ធនឹងមនុស្សជាតិក្នុងចំអង្សា225នឹងសួយខ្លាំងតែវាសួយចាប់ពីអង្សា200រហូតដល់អង្សា250តោះមកទទួលដឹងនៅអ្វីដែរពិសេសឲ្យមុនគេជាមួយនឹងអ្នកគ្រូអាលីព្រោះហុងសុយមិនមែនគឺជារឿងមុនហុងសុយគឺជារឿងដែលយើងអាចពិសោធន៍បានហើយនេះគឺជាកម្មវិធីហុងសុយបែបវិទ្យាសាស្ត្រសូមប្រិមត្តរទេសនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីហុងសុយបែបវិទ្យាសាស្ត្របាទជាការពិតណាស់ពីកម្មវិធីហុងសុយបែបវិទ្យាសាស្ត្រតែងតែមាននូវប្រធានបទថ្មីៗជាច្រើនសម្រាប់បងប្អូនពួកយើងផងដែរប៉ុន្តែដោយឡែកថ្ងៃនេះកម្មវិធីរបស់យើងចាប្រធានបទរបស់យើងចម្លែកយីមិនមែនចម្លែកទេហើយមានប្រយោជន៍ពិសេសហ្នឹងឯងណាគ្រូអត់តើញាប់ស្រួលឯងគ្រូនោះបងប្អូនអីចម្លែកឯងពិសេសចាពិតជាពិសេសមែនតើព្រោះថាប្រធានបទនៅក្នុងថ្ងៃនេះគឺទឹះឆុងនឹងទិសហេងនឹងអត្តន័យនៃទិសនីមួយនីមួយរបស់ឆ្នាំ2019លោកអ្នកគ្រាន់តែដឹងហើយលោកនោះអាចប្រើប្រាស់បានពេញមួយឆ្នាំចាអាចការពារបានពេញមួយឆ្នាំឬក៏អាចគេហៅថារកផលប្រយោជន៍ទិសហេងណាចាបានពេញមួយឆ្នាំផងដែរប៉ុន្តែនៅក្នុងថ្ងៃនេះមិនអាចបកស្រាយបានទេបើមិនមានអ្នកគ្រូណាលីចាជម្រាបសួរអ្នកគ្រូវត្តមានអ្នកគ្រូមកក្នុងថ្ងៃនេះចាដើម្បីបកស្រាយគ្រប់ទិសអ្នកគ្រូទិសទាំងអស់មានប្រមាណទិសដែរ8ទិសចាដែលដូចគេហៅយន់បួយខួយហ្នឹងឯងអ្នកគ្រូចាយន់បួយខួយហ្នឹងពាក់មុនយើងនិយាយផ្ទះបាយទិសណាហេងចាហ្នឹងគឺជាផ្ទះលំនៅឋានទេប៉ុន្តែនេះគឺជាទិសទូទៅចាអញ្ចឹងក្នុងឆ្នាំនេះទិសដែលសួយទិសដែលហេងនិយាយទៅសួយសួយក៏វាច្រើនហេងក៏វាច្រើនដែរចាអញ្ចឹងការឆ្នាំមុនទិសជើងតើយចាឆ្នាំនេះទិសជើងហេងចាឆ្នាំមុនទិសជើងឈៀងកើតក៏សួយចាតែឆ្នាំនេះហេងវិញចាចាខាងកើតឆ្នាំនេះទិសហេងអញ្ចឹងយើងមើលអត្តន័យបើនិយាយពីអត្តន័យប្រចាំទិសក្នុងឆ្នាំ2018ទិសណាមានឥទ្ធិពលអីចាចាយើងស្តាតដំបូងពីទិសខាងជើងអញ្ចឹងទិសខាងជើងហ្នឹងពិសេសជាងគេដោយសារអីតាក់ទងការងារផងតាក់ទងនឹងមនោចេតនាផងចាចាហើយតាក់ទងមួយទៀតគឺការរៀនសូត្រចាអញ្ចឹងបើសិនជាយើងបន្ទុកនឹងជាបន្ទុករៀនរបស់កូនកូនអញ្ចឹងចាអញ្ចឹងយើងត្រូវឃើញទៅខាងជើងហ្នឹងតែងដោយភ្លើងពណ៌បៃតងអញ្ចឹងចាតែងដើម្បីធ្វើឲ្យកូនហ្នឹងប្រឹងរៀនចាហើយមួយទៀតតាក់ទងនឹងទិសខាងជើងឈៀងខាងកើតជើងឈៀងខាងកើតឆ្នាំនេះទិសជំងឺចាប៉ុន្តែអត់ឆុងទេទិសមួយទៀតតាក់ទងនឹងអំណាចចាអំណាចហ្នឹងគឺឆ្នាំនេះគឺទិស90ទិស90គឺនៅទិសខាងកើតចាទិសខាងកើតទិស90ឆ្នាំមុននៅទិស225ចាអញ្ចឹងឆ្នាំនេះអ្នកដែលចង់ឡើងតំណែងឡើងមុខតំណែងតួនាទីការងារមន្ត្រីរាជការចង់ឡើងតំណែងឬមួយក៏អ្នកធ្វើការនៅក្នុង office ក៏ដូចគ្នាដែរចង់ឡើងមុខតំណែងអញ្ចឹងត្រូវឃែទិស90មែនទែនចាប៉ុន្តែទិស90ទិសអំណាចមែនបើតែមិនត្រូវសួយដូចគ្នាណាចាមួយទៀតគឺទិសខាងកើតឈៀងត្បូងកើតឈៀងត្បូងគឺទិសចៅឆ្នាំនេះទិសចៅហើយឆុងពាក់កណ្ដាលទៀតចាពាក់កណ្ដាលហេងពាក់កណ្ដាលសួយអញ្ចឹងទិសចៅបើសិនជាអៀងទៅទិសសូនទៅទិស180វិញអានឹងឆុងចាបើសិនជាយើងមានការស្វានដំអីចឹងអានឹងពាក់ព័ន្ធនឹងការកតុនឲ្យចៅចូលផ្ទះឬចៅប្លន់អីចឹងចាអញ្ចឹងដល់ពេលដែលយើងប៉ះទិសចៅយើងកែអត់ប្រហែលអីយើងយកពួកអាងកែវទឹកធម្មតាហ្នឹងដាក់ទឹកហើយយើងទៅតាំងនៅកន្លែងទិស135ហ្នឹងបានដូចគ្នាអូទិសចៅប៉ុន្តែគាត់ថាអ្នកគ្រូឲ្យទៅទិសចៅគឺយើងតែងទៅដាក់ធោហ្នឹងឲ្យអ្នកគ្រូធោទឹកខៀវខៀវហ្នឹងមែនមើលតាមទិសអូចាចាចាធោហ្នឹងវាជួយអីដែរទៅបានជាយើងត្រូវដាក់ធោហ្នឹងមិនធោឯងខ្ញុំឲ្យតាំងទឹកតាហ្នឹងឯងទឹកហ្នឹងណាកៅដែលមានទឹកហ្នឹងឯងកៅដែលមានទឹកដោយសារអីដោយសារទឹកចៅហ្នឹងគឺតារាសាលេង7តារាសាធាតមាសអូធាតមាសដល់ពេលវាចោចូលចំនឹងទឹកធាតឈើវាប្រឆាំងគ្នាអញ្ចឹងយើងដាក់ទឹកទៅដើម្បីរំសាយចាអញ្ចឹងត្រីអញ្ចឹងអីនោះអត់បានទេដាក់ទឹកចោលទៅចាកាលណាអញ្ចឹងត្រីវាទៅមានចលនាហើយទៅមានចលនាដូចហៅមកហៅលោកចៅចូលផ្ទះហ្នឹងអញ្ចឹងតម្រូវឲ្យទឹកនឹងដែលនៅក្នុងហ្នឹងគឺមានសភាពស្ងប់ស្ងាត់ចា
តែបើសិននេះយើងចង់ឲ្យវារលូនទៀតដាក់ពួក baby oil វាតាយតាយតែបើថាអឺយើងខ្លះអស់លុយច្រើនហើយប្រេងម៉ាស៊ីនយើងនឹងជួយដាក់បានដែរចាទៅឲ្យតល្អដាក់ទឹកឲ្យដាក់ប្រេងម៉ាស៊ីនពីលើមកហ្នឹងក៏បានដែរចាដាក់បានទេបានអូឲ្យតែជាប្រេងចាឲ្យល្អចេញទៅបាត់ទៅកុំឲ្យចូលមកអញ្ចឹងអ្នកគ្រូចាចាហើយនឹងទឹះអីទៀតអ្នកគ្រូចាទឹះ180ទឹះវិបត្តិបាទទឹះខាងត្បូងណាទឹះវិបត្តិប៉ុន្តែអត់ឆុងទេទឹះវិបត្តិចោមែនគ្រាន់តែឆ្នាំនេះអត់ឆុងចាអញ្ចឹងទៅពេលអញ្ចឹងយើងទៅពេលយើងតែអត់ប្របាក់ឯងយើងយកប្រភេទធាតុភ្លើងមកកែមកអានេះគ្នាប្រភេទធាតុភ្លើងធាតុភ្លើងធាតុភ្លើងអញ្ចឹងសម្រាប់ផ្ទាំងកំនូរឬក៏ភ្លើងបែបដែលជាពណ៌ក្រហមធាតុភ្លើងចាបើនិយាយទៅនេះលោកដារីអូគាត់ចេះដេកគរហុងស៊ុយហើយអញ្ចឹងគាត់ប្រាប់ធាតុភ្លើងគាត់យល់ហើយចាធាតុភ្លើងគេដឹងពណ៌អីចាដាក់អីបានចាចាចំណាយទឹះដែលស៊ុយខ្លាំងខាងត្បូងឈៀងលិចអង្សា225ចាចាអង្សា225ឈៀងមកដល់ដូចជាអង្សាបូក15ណាក្នុងចំអង្សា225ហ្នឹងសុយខ្លាំងតែវាសុយចាប់ពីអង្សា200រហូតដល់អង្សា250អាហ្នឹងគឺសន្សាចាចាចាបើសិនជាយើងជុចជុលស្វានឬមួយក៏ដំអីវាអាចប៉ះពាល់ដល់តកតងនឹងហើយផ្លូវចាស់ផ្ទះគ្រោះថ្នាក់ចរាចរណ៍និយាយទៅបើសិនជាចាបើសិនជាម៉ោងហ្នឹងម៉ោងចោលចូលចោប្រថាប់ថាប់ពីលើវាជន់ពីលើវាអាហ្នឹងបានន័យថាប្លន់លក្ខណៈប្លន់ត្រង់ទីត្រង់ទីធំហ្មងលះប្លន់សម្លាប់អញ្ចឹងណាតែបើសិនជាម៉ោងហ្នឹងម៉ោងគ្រោះថ្នាក់ចរាចរណ៍ចូលដែរអញ្ចឹងណាចាតារាសាស្ត្រលេខ3ចូលអីចឹងអាហ្នឹងពាក់ព័ន្ធនឹងផ្លូវចាស់ផ្ទះចាបានន័យថាលេខ5អ6លេខ3អាហ្នឹងវាប្រព័ន្ធនឹងផ្លេចេះទេហ่ะចាចាហើយបើសិនជាលេខ5បូន L5 វិញអាហ្នឹងធ្ងន់ហ្មងបើសិននេះគ្រោះចរាចរណ៍អាចនឹងបាត់បង់ជីវិតបាទព្រោះហ្នឹងយើងត្រូវខែមែនតេនទឹះហ្នឹងដូចឆ្នាំមុនចឹងដូចទឹះខាងជើងឆ្នាំមុនចឹងចាសួយខ្លាំងហ្មងដល់ពេលយើងកាយយើងអត់បាយងាយងាយឃើញហងសួយកាយងាយទាំងអស់កាយងាយហើយការពារបានល្អទៀតចាចាអញ្ចឹងយើងកាយយើងប្រើតែពួកលោហៈលោហៈមកដឹកគួមបាទណាអូចាអរគុណច្រើនអ្នកគ្រូចានៅក្នុងវគ្គនេះចាយើងសូមអនុញ្ញាតសម្រាប់បន្តិចសិនចាជួបគ្នានៅក្នុងវគ្គក្រោយចាទឹះយើងនៅមិនទាន់អស់ទេវិធីកាយក៏ដូចជាអត្តន័យនៃទឹះនីមួយៗខណៈនេះពួកយើងទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់បន្តិចសិន